ធ្វើយ៉ាងណាទើបអាចរៀនឬធ្វើការទល់យប់បានវាតែងតែមានថ្ងៃខ្លះការងារគោដូចភ្នំដែលយើងត្រូវតែបញ្ចប់វាឲ្យបានមុនឬទាន់ deadline ជួនកាលគូក្បាលនឹងរាងកាយរបស់អ្នកមិនបានយល់ពីការងាររបស់អ្នកទេហើយក៏ត្រូវអស់កម្លាំងនិងចង់គេងបាទដូចនេះតើអ្នកគូធ្វើយ៉ាងម៉េចដើម្បីជៀសវាងការគេង1ធ្វើយ៉ាងណាឲ្យខ្លួនឯងរវល់រហូតនៅពេលងងុយគេងបើសិនជាអ្នកចាប់ដើមធ្វើឲ្យខ្លួនឯងរវល់ភាពងងុយគេងនឹងបាត់បង់បន្តិចម្ដងបន្តិចម្ដងព្រោះពេលនោះគូក្បាលរបស់អ្នកបានចាប់ដើមទៅលើអ្វីថ្មីដែលអ្នកកំពុងធ្វើ2ញ៉ាំកាហ្វេឬភេសជ្ជៈកាហ្វេអ៊ីនដតៃទៀតកាហ្វេអ៊ីនគឺជាសារធាតុដ៏មានប្រសិទ្ធភាពបំផុតសម្រាប់ការធ្វើឲ្យមិនងងុយគេងព្រមទាំងមិនអស់កម្លាំងធ្វើការបន្ថែមទៀតផងវាធ្វើឲ្យអ្នកមានអារម្មណ៍ភ្លឺស្វាងពីការងងុយគេងហើយផ្ដោតបានល្អ3នៅកន្លែងដែលមានពន្លឺច្រើនពន្លឺក៏មានប្រសិទ្ធភាពខ្លាំងទៅលើការស្វាងពីការងងុយគេងដែរពន្លឺធ្វើឲ្យយើងមានអារម្មណ៍ថាស្វាងច្បាស់ហើយវាក៏ធ្វើឲ្យខួរក្បាលរបស់យើងគិតថាមិនទាន់ដល់ពេលគេងនៅឡើយទេបែបនេះអ្នកនឹងអាចបន្តធ្វើកិច្ចការបានរហូតដល់ចប់4ញ៉ាំទឹកទឹកអាចធ្វើឲ្យអ្នកមានអារម្មណ៍ស្រស់ស្រាយនិងគ្មានភាពតានតឹងដូចគ្នានេះដែរនៅពេលយប់បើអ្នកងងុយគេងនិងធីងធំអ្នកគួរតែញ៉ាំទឹកវាក៏អាចធ្វើឲ្យអ្នកស្វាងនិងមានអារម្មណ៍ធ្វើការដែរ5កុំញ៉ាំសារជាតិអាល់កុលសារជាតិអាល់កុលអាចធ្វើឲ្យអ្នកស្រវឹងនិងមានអារម្មណ៍ងងុយគេងទោះជាវាធ្វើឲ្យអ្នកមានអារម្មណ៍ចង់គេងតែការសម្រាកនោះគឺមិនល្អប៉ុន្មានទេចំពោះសុខភាពអ្នកបើអ្នកចង់នៅដល់យប់ជ្រៅកុំញ៉ាំសារជាតិអាល់កុលអី6គេងតិចតិចនេះមានន័យថាបើអ្នកងួយគេងខ្លាំងសឹងតែមិនអាចទ្រាំទ្របានអ្នកគួរតែគេងបានបន្តិចការគេងនេះគឺមានពេលត្រឹមតែ3ទៅ5នាទីអីបានហើយនៅពេលដែលអ្នកភ្ញាក់មកវិញអ្នកនឹងអាចបន្តការងាររបស់អ្នកបាន